ស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងមានភ្នំមួយខ្ពស់ជាងគេមើលពីចម្ងាយទៅឃើញដូចមនុស្សដេកសណ្ដូកខ្លួននៅលើភ្នំនោះមានរុក្ខជាតិតូចធំដុះជាច្រើនដូចភ្នំឯទៀតនៅជុំវិញនោះដែរតែប្លែកជាងគេត្រង់ចង្កេះភ្នំនោះមានដុះម្អមដុះច្រើនណែនណាន់តាន់តាប់អ្នកស្រុកនៅជុំវិញភ្នំនោះគេមិនបរិភោគម្អមនោះទេព្រោះគេចាស់ដំណាលថាភ្នំនោះកើតពីរូបនាងកង្រីយគនីជាមហេសីព្រះពុទ្ធិសែនហើយគេសន្មតថាម្អមនោះជារោមយោនីនៃនាងកង្រីនោះឯងមិនតែប៉ុណ្ណោះនៅជើងភ្នំនោះមានត្បាល់ថ្មមួយអង្រែថ្មមួយធំតាំងពីបុរាណមកមិនដឹងជានរណាសាងទេពួកជននឹកឡើងទៅដល់ទីនោះលុះតែយកអង្រែថ្មបុកត្បាល់ថ្មនោះទើបមិនចាញ់ហើយនឹងបានសុខសប្បាយនេះជាជំនឿរបស់អ្នកស្រុកដែលមានតាំងពីបុរាណកាលកាលពីព្រេងនាយមានសេដ្ឋីម្នាក់នៅនគរមួយជាមនុស្សឥតកូនបាននាំប្រពន្ធទៅបន់សុំកូននៅដើមជ្រៃមួយក្រោយពីបន់មកប្រពន្ធមានកូន12នាក់សុទ្ធតែស្រីលុះបានកូនហើយសេដ្ឋីធ្លាក់ខ្លួនជាអ្នកតល់ក្ររកអាហារចិញ្ចឹមគ្មានក៏ទេដឹកកូនទាំង12ទៅប្រោះចោលក្នុងព្រៃជ្រៅក្រោយពីឪពុកប្រោះចោលកូនទាំង12នាក់ក៏នាំគ្នាដើរក្នុងព្រៃទៅដល់នគរមួយជានគរយក្សស្រីឈ្មោះនាងសន្មាយក្សស្រីនោះមានកូនស្រីមួយឈ្មោះនាងកង្រីនាងសន្មាបានឃើញនាងទាំង12ក៏តំណែងខ្លួនជាមនុស្សស្រីនាំយកនាងទាំងនោះទៅទុកប្រាសាទរបស់ខ្លួនឲ្យបម្រើនាងកង្រីជាកូនកាលនាងទាំង12ដឹងថានគរនោះជានគរយៈនាងសន្មាជាយក្ខនីហើយក៏នាំគ្នារត់ចេញនាងសន្មាតាមរកទៅឃើញនាងទាំង12បានជាមហេសីព្រះបាទរត់សិទ្ធនៅនគរមនុស្សក៏តំណែងខ្លួនជាស្រីក្រមុំបានធ្វើជាមហេសីព្រះបាទរត់សិទ្ធនោះដែរហើយនាងសន្មាពុតធ្វើជាឈឺធ្ងន់ញុះញង់ពេទ្យឲ្យទូលព្រះបាទរត់សិទ្ធឲ្យឆ្កៀលភ្នែកនាងទាំង12យកមកធ្វើជាថ្នាំព្យាបាលរោគខ្លួននិងឲ្យយកនាង12ដែលមានកភគ្រប់គ្នាទៅទុកក្នុងរណ្ដៅមួយជាមួយគ្នាបង្អត់អាហារហើយឲ្យយកក្របភ្នែកនាងទាំង12ទៅទុកក្នុងឃ្លាំងឯងគោរបស់ខ្លួនឲ្យនាងកង្រីជាកូនលួនថែរក្សាបណ្ដានាងទាំង12នោះនាងបង11នាក់ត្រូវគេឆ្កៀលភ្នែកទាំងសងខាងឯនាងពៅត្រូវគេឆ្កៀលភ្នែកតែម្ខាងដោយមកពីជាតិមុននាងពៅឆ្កៀលភ្នែកត្រីម្ខាងដែរនាងទាំង12ដែលមានកភនោះនាងពៅមានព្រះពោធិសត្វមកចាប់ផ្ទៃវេលានាងបងកាត់កូនមកភ្លាមគេហែកសាច់កូនចែកគ្នាស៊ីអស់ចំណែកនាងពៅកាត់កូនមកឲ្យឈ្មោះថាពុទ្ធិសែនក៏ឲ្យលាក់ទុកមិនឲ្យនាងបងដឹងចំណេះកាលមកខាងក្រោយវេលាពុទ្ធិសែនធំពេញជំទង់ឡើងនាងសន្មាដឹងថាជាកូននាង12ក៏ប្រើឲ្យជិះសេះនាំសម្បត្តិទៅឲ្យនាងកង្រីដោយដាក់សេចក្តីថាបើពុទ្ធិសែនមកដល់យប់ឲ្យស៊ីទាំងយប់ដល់ថ្ងៃឲ្យស៊ីទាំងថ្ងៃតែជាភពរបស់ពុទ្ធិសែននៅពេលជិះសេះទៅដល់ពាក់កណ្ដាលព្រៃមហាសីបានឃើញពុទ្ធិសែនកំពុងផ្ទំលក់និងឃើញសម្បត្តិដែលចងនៅសេះក៏ហែកសម្បត្តិចោលហើយសរសេរសម្បត្តិជាថ្មីថាបើពុទ្ធិសែនមកដល់យប់ឲ្យរៀបការទាំងយប់ដល់ថ្ងៃឲ្យរៀបការទាំងថ្ងៃជាមួយនាងជាកូនពេលដែលពុទ្ធិសែនទៅដល់នគរយៈនាងកង្រីបានឃើញសម្បត្តិក៏រៀបការជាមួយពុទ្ធិសែនភ្លាមព្រះពុទ្ធិសែនបានសោយរាជនៅនគរយៈមិនយូរប៉ុន្មានដោយនាងកង្រីថ្វាយដំណឹងអំពីប្រស្រីភ្នែកមាតាលោកនិងអំពីថ្នាំសម្រាប់ដាក់ភ្នែកឲ្យជាហើយនឹងថ្នាំសម្រាប់បោះទៅកើតជាទឹកសមុទ្រជាភ្នំបានក៏ទ្រង់លួចរត់ចោលនាងកង្រីទាំងអធិត្រមង្គលវិញនាងកង្រីតាមមកព្រះពុទ្ធិសែនបោះថ្នាំឲ្យកើតជាទឹកសមុទ្រខាងផ្លូវនាងកង្រីក៏យំសោកស្លាប់ខ្លួននៅកណ្ដាលព្រៃហើយព្រះពុទ្ធិសែនមកដល់នគរវិញដោយសុវត្ថិភាពទ្រង់ដាក់ថ្នាំភ្នែកមេតានិងមេតាធំទាំងអស់ឲ្យជាឡើងហើយទ្រង់សម្លាប់នាងសន្មាទៅទ្រង់បាយសោយរាជជំនួសព្រះបិតាជាសុខសេមសានរហូតដល់ទ្រង់ព្រះទិវង្គតរឿងនេះក៏បានមកដល់ទីបញ្ចប់សូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីបន្តទៀតសូមអរគុណ។